អនុមោទនាជ្រះថ្លាអនុមោទនានមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈទូព្រះបង្គំខ្ញុំបកណាសូមថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតន៍ដែលមានព្រះពុទ្ធរតន៍មួយព្រះធម្មរតន៍មួយនិងព្រះសង្ឃរតន៍មួយដោយសេចក្តីខ្លីសង្ខេបមានប្រមាណប៉ុណ្ណេះឯងសពសពកាលទាំងពួងនមស្ការថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាយើងនេះទាំងពីរគណៈសម្ដេចព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីកោតក្រែងរាប់អានពេញចិត្តចំពោះបដិជបុគ្គលដែលជាបុគ្គលចាតិកាវត្តអង្គលំគុញព្រះថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីស្រឡាញ់ពេញចិត្តចម្រើនពរដល់ញោមម្ចាស់ដែលជាប្រមុខដឹកនាំពិធីបុណ្យនាពេលនេះដោយសេចក្តីស្និទ្ធស្នាលរាប់អានពេញចិត្តដល់អស់លោកដែលត្រូវជាអិសរាធិបតីម្ចាស់ដើមទានប្រធានដើមបុណ្យដែលលោកបានតម្កល់ចេតនាប្រកបដោយកតញ្ញូកតវេទីតាធម៌បានរៀបចំចាត់ចែងធ្វើនៅពិធីបុណ្យតក្កណានុពទានដើម្បីបានជាប្រយោជន៍ខ្លឹមសារឧទ្ទិសកុសលនេះជូនចំពោះញោមឧបាសកវ៉ាផាត់ឧបាសិកាអ៊ីសោបាសកងៅឆេងនិងឧបាសិកាវ៉ាតេងដែលជាអ្នកបែកកាយនិងរំលាយខណ្ឌទៅកាន់បរលោកដតីយូរហើយក្តីថ្មីថ្មីនេះក្តីក៏សូមឲ្យលោកអ្នកដែលមានគុណដែលមានឈ្មោះខាងដើមរេរងចាំអនុមោទនានៅកុសលផលបុណ្យនេះពីកូនចៅប្រុសស្រីកំបីខានបុណ្យដែលផ្ដើមទៅបានគឺអាស្រ័យជាមួយនឹងសទ្ធារបស់អ្នកដើមបុណ្យមានឈ្មោះដូចតទៅទី1គឺញោមឧបាសិកាវ៉ាចន្ទថននិងឧបាសកផេងវុធីណាព្រមទាំងបុត្រនិងចៅឧបាសិកាងៅណៃនិងឧបាសកសេងស៊ីថាព្រមទាំងបុត្រនិងចៅលោកងៅសុខានិងលោកត្រីប៉ែនម៉ាលេះព្រមទាំងបុត្រនិងចៅបុណ្យនេះគឺធ្វើនៅថ្ងៃសៅរ៍8កើតខែចែត្រឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី5ខែមេសាឆ្នាំ2025បុណ្យនេះធ្វើនៅក្នុងវត្តអង្គលំគុញឃុំសំរោងស្រុកសំរោងខេត្តតាកែវបាទនេះគឺខ្លឹមសារបុណ្យហើយនឹងជាទីតាំងសម្រាប់រៀបចំបុណ្យហើយជាកិច្ចពិធីដែលញាតិញោមបានធ្វើសម្រាប់ថ្ងៃនេះនិងព្រឹកស្អែកសូមអធិស្ឋានដល់ម្ចាស់បុណ្យព្រោះណាក៏ដូចជាលោកអាចារ្យញាតិញោមយាយតាបរិស័ទប្រុសស្រីទាំងអស់គ្រប់គ្នាដោយសារខ្ញុំប្រកាសណិតអាត្មាហ្នឹងជាប់ទេសនាគេមុនហ្នឹងវាច្រឡំរឿងអង្គដែតណាព្រោះអង្គដែតហ្នឹងមានខាងលិចផ្លូវជាតិហើយនឹងយើងក្បែរភ្នំជីសូត្រនេះអង្គដែតដែរហើយអង្គដែតមុនហ្នឹងអង្គដែតបោះសែតញោមនោះអញ្ចឹងក៏រៀងយូរដោយសារតែខាងនោះរៀងយឺតបន្តិចទៅក៏មបានមកដល់នេះម៉ោងយើង6ហ៎ញោមណា6ហ៎បាទ6ហើយតែញាតិញោមហូបបបរហើយហើយអញ្ចឹងស្រួលអង្គុយស្ដាប់ធម៌ទេมันពិបាក តែក្រន់តែញោមខ្លះឆ្ងាយគាត់អញ្ជើញទៅវិញចឹងទៅញោមដែលមកហើយមិនបាននៅស្ដាប់ក៏គាត់មានចេតនាសទ្ធាជ្រះថ្លាស្រាច់ស្រាប់ហើយអញ្ចឹងក៏មិនអីជាបញ្ហាទេក៏គាត់អញ្ជើញត្រឡប់ទៅគេហដ្ឋានវិញទៅណាញោមម៉ោង2ទេសនៅក្បែរស្លាគូញោមហើយម៉ោង4ជាង5មុនហ្នឹងទេសនៅកំពង់ស្ពឺបោសែតពងក្រងហើយទំយើង6មកដល់កន្លែងនេះបាទហ្នឹងហើយអញ្ចឹងក៏ខន្តីភ័យទោសដោយសារសៅរ៍អាទិត្យកម្មវិធីរបស់ញាតិញោមរៀបចំហ្នឹងក៏ច្រើនកម្មវិធីចឹងទៅហើយសទ្ធាការជ្រះថ្លាចង់ជួបចង់ឃើញហ្នឹងក៏កើតមានចំពោះបរិស័ទធ្លាប់ឮសូរតែតាមសំឡេងវិទ្យុណាអញ្ចឹងចង់ឃើញពភៈដេគុណអង្គក្តីហ្នឹងពភៈអ្មេចអឺឮសូរពនាមយ៉ាន់សុភាពហៅលោកបិលេបាទទៅបសែតបំបាញ់មិញហ្នឹងមិនចង់ឲ្យចប់ទេញោមទេសហ្នឹងទេសឲ្យតុំថែមតិចទៀតគុណចាស់ស្មាថាពេលវេលាមិនជាសម្បូរអញ្ចឹងក៏សង្ខិតសង្ខេបល្មមមិនខ្លីពេកហើយក៏មិនវែងពេកណាញោមព្រោះដើម្បីសម្រួលកុំឲ្យញោមឯនេះចាំដល់តែខឹងលោកណាញោមបណ្ឌតេមកដូចមិនអីញោមឆ្លើយទៅក៏រៀងសំរុំល្អពីរោះពិសាហើយទឹកចិត្តបត់អាហ្នឹងក៏រៀងថារៀងធូរស្បើយចឹងទៅណាញោមបើមកមុខកម៉ៅម៉ៅដាក់លោកទេសហើយធေါ်ពីរោះក៏ទេសអត់ចេញដែរនិយាយត្រង់ណាតែបើថានៅឲ្យញឹមនៅសើចដាក់គ្នារបៀបនេះទេនេះចេះតែសម្រិតសម្រាំងពធហ្នឹងឲ្យល្អបន្ថែមទៀតណាញោមណាគ្នាល្មមធေါ်មិនល្មមទេពីព្រោះក្រែចុងក្រោយហើយហើយអញ្ចឹងអត់មានអីត្រូវបញ្ញាប់ទៀតទេណាញោមបញ្ញាប់បញ្ញាប់តែញោមអ្នកនៅឆ្ងាយព្រោះម្ចាស់បនថ្ងៃនេះមានស្រុកនៅយើងអង្គុញនៅខាងបឹងតាប្រែមនៅភ្នំពេញផងអញ្ចឹងញោមខ្លះក៏បញ្ញាប់អញ្ជើញទៅវិញញោមខ្លះក៏នៅសម្រានត្រឡែងទៅនេះណាហើយដោយឡែកញោមម្ចាស់ប្រមុខដឹកនាំនៅកន្លែងនេះទេណាថ្មល់ម៉ានក៏បានដែរអត់បញ្ញាប់ទេណាញោមណាអញ្ចឹងមិនសូវពិបាកយ៉ាក់យ៉ាប់អីពេកទេថ្ងៃនេះបុណ្យរបស់ញោមគឺជាបុណ្យតក្កណាទានបើបុណ្យខួបបើជាពិសេសគឺចេតិយនេះគាត់មានប្រសាសន៍ថាកាលពីរៀបចំបដិស្ថានកសាងហ្នឹងគឺសម័យយើងមានជំងឺ Covid ចឹងហ៎ញោម Covid 19ណាអញ្ចឹងទៅមិនបានជួបជុំមូលមិត្តបងប្អូនអីច្រើនអ៊ូអរទេហើយឥឡូវប្រទេសយើងក៏វាទលាយពីជំងឺផុតរលត់ទៅអញ្ចឹងក៏បរិស័ទនឹងអាចជួបជុំធ្វើបុណ្យធ្វើទានកើតម្ចាស់បុណ្យហ្នឹងក៏ផ្ដួចផ្ដើមគំនិតគ្នាមួយសាទៀតរៀបចំបុណ្យហ្នឹងឲ្យវាបានអឹកធឹកអធិកធមអញ្ជើញបងប្អូនយាយតាមកចូលរួមចំណែកក្នុងកម្មវិធីហ្នឹងឲ្យបានអ៊ូអរហើយក៏និមន្តខ្ញុំប្រគុណណាមកទេសនាដើម្បីញ៉ាំងសទ្ធាជ្រះថ្លានឹងបន្ថែមមួយខណៈទៀតឲ្យចេតនារបស់ម្ចាស់បុណ្យហ្នឹងគឺកាន់តែពេញបបោចឹងទៅបបោគឺបបោដោយសទ្ធាបបោដោយចិត្តជាបុណ្យបបោដោយចិត្តជ្រះថ្លាសទ្ធាវាជាតួចេតនាពុទ្ធចេតនាហੰភិក្ខវេបញ្ញੰវទាមិថាមនាលភិក្ខុទាំងឡាយចេតនានេះជាតួបុណ្យណាញោមចេតនានឹងចិត្តចេតនានឹងសទ្ធាចេតនានឹងការជ្រះថ្លាបើគិតពីញោមមុនអាត្មាដូចជាមិនតិចជាង3ខែទេញោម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 ហាក់បើខែ1ឥឡូវខែ4ដល់អញ្ចឹង3 4ខែហើយគ្រាន់តែមុនលោកបេលេទុកអើថាមិនឲ្យជាប់គេដល់ឥឡូវជាប់គេដល់តែបានបើញោមខ្លះគាត់និមន្តតាំងពីឆ្នាំ2024ញោមមកដល់25ខែ4នេះហើយទើបតែបានទៅទេសឲ្យគាត់ទេ បាទ ដោយសារតែគាត់នឹកឃើញថាខ្លាចដល់តាគៀកចូលឆ្នាំទៅ គេធ្វើបន់ច្រើន អញ្ចឹងពិបាករកកម្មវិធីសម្រាប់ចូលរួមចំណែកទេសនាក្នុងបុណ្យរបស់គាត់ណា។ ដោយសារតែរឿងចិត្តនេះវាជាតួបុណ្យ ចេតនាជាតួបុណ្យ។ បើកាលណាយើងតម្កល់ចិត្ត តម្កល់ចេតនាយើងឲ្យល្អ សទ្ធាយើងកើតមាន បុណ្យក៏កើតព្រមតណាលគ្នា មិនមុនមិនក្រោយ។ ពុទ្ធសំដែង ចេតនាហੰភិក្ខវេបញ្ញੰវទាមិ ធម្មនាលភិក្ខុទាំងឡាយ ចិត្តឬចេតនានេះជាតួបុណ្យ។ តាមពិតញោមថាយើងធ្វើរៀងស្ងាត់ស្ងាត់អញ្ចឹង ជួនកាលបានបុណ្យច្រើនជាងអកថឹកណាញោម។ អកថឹកពេក អ៊ូអពេក ស្គរដូរតន្ត្រី ព្រោះណាវាប្រលឹមប្រឡំអារម្មណ៍ខ្លះទៅ វាបាត់អចេតនាជាបុណ្យនេះ កុសលជាបុណ្យនេះ។ ហើយដល់ទៅពេលកន្លែងយើងនេះថារៀងស្ងប់ស្ងាត់ បើល្មមមិនអ៊ូអ អាត្មាចូលមកដល់ភ្លាម អាត្មាថាម៉េចអីគេរើរោងហើយ បាទ ដូចរៀងស្ងាត់ឆឹងញោម ប៉ុន្តែឃើញឡានឃើញរថយន្តអីនៅច្រើនអញ្ចឹងទៅ ហើយដល់តែមួយសន្ទុះឃើញញោមមេភូមិ ញោមមេភូមិសឹងទៅនិមន្តទៅ ក៏ថាអូបែបមិនទាន់ទៅទេ នៅចាំប្រសងចាំលោកទេសឡើយទេ។ ចឹងថារឿងចេតនានេះធំណាស់ញោម ចេតនានេះគឺមានអំណាចណាស់។ បើកាលណាយើងតម្កល់ចេតនា តម្កល់ចិត្តរបស់យើងនឹងឲ្យល្អឲ្យស្អាត ជ្រះថ្លារីករាយតាំងពី4 5ខែមុនឯណោះ បើគិតទៅខលខ្វាយតាំងពីពេលមុនលោកបិលេទេណោះណាញោម។ ណែ ប៉ុនហ្នឹងកើតមានតាំងពីត្រឹមហ្នឹងមកញោម ពីព្រោះរឿងអីក៏ដោយវាមានចំណុចចាប់ដើម ដែលព្រះលោកសំដែងថាពពៈចេតនា ខ្វល់ខ្វាយ ប៉ុន្តែយើងចាត់ចែងយើងរៀបចំ ប៉ុន្តែតម្កល់ចិត្តនឹងពីខាងដើម ព្រះលោកសំដែងថាពពៈចេតនា ពពៈខាងដើម ចេតនាចិត្ត ចិត្តរបស់យើងនឹករលឹកខ្វល់ខ្វាយរៀបចំមុនពេលសកម្មភាពមកដល់ អញ្ចឹងលោកថាពពចេតនានេះគេទេញោម ខ្វល់ខ្វាយចាត់ចែងជ្រះថ្លាស្អិតស្អាងសនាសនៈដ៏ស្កឹមស្កៃរបស់ញាតិញោមនេះ ហើយក៏បបួលបងប្អូនញាតិមិត្តសាច់សាលោហិតរៀបចំចាត់ចែងពិធីបុណ្យនឹងតែម្ដង។ អញ្ចឹងលោកថាបើជ្រះថ្លាមុនធ្វើ ខណៈពេលហ្នឹងកើតបុណ្យកើតកុសលហើយញោម មិនទាន់ដល់ឃើញលោកឃើញអាចារ្យផងហ្នឹងណាញោម ក៏ប៉ុន្តែចិត្តរបស់យើងតម្កល់ទុកខាងដើមហើយ រីករាយខាងដើមហើយ ខ្វល់ខ្វាយខាងដើមហើយ តែដល់ថ្ងៃហ្នឹងអញដឹងតែធ្វើបុណ្យណាមែនទេញោម? អញ្ចឹងនឹងគេឲ្យឈ្មោះតពុបចេតនាកើតបុណ្យ។ រួចដល់តែពេលសកម្មភាពញោមមកចូលរួមខ្វល់ខ្វាយរៀបចំចាត់ចែង មានប្រសង់មានញោមអាចារ្យអាសនៈអីសពបកា អញ្ចឹងគេថាមុញ្ចនចេតនាណាញោម។ ចេតនាយើងទី2នេះ ខ្វល់ខ្វាយតម្កល់ចិត្តឲ្យល្អ បដិសន្ធារកិច្ចភ្ញៀវដែលអញ្ជើញមកទទួលសង្ឃគិរវៈបដិច្ចប្រគុណព្រះអង្គនិមន្តមកនឹង ជាភ្ញៀវដែលយើងរៀបចំចាត់ចែងនិមន្ត ហើយស្អែកចប់កម្មវិធីអីញោមហ្វាយអង្គមគ្រូជាក្រាចអីទៅ ខុសឆ្គងកន្លែងណាខ្ញុំណាជាស្រ័យណាញោមណា អាហ្នឹងផ្ដាំទុកឲ្យហើយញោម អាហ្នឹងកុំឲ្យខុស បើប្រាប់លោកព្រោះមកហ្នឹងប្រើភុំលោក ប្រើចានប្រើទឹកប្រើអី ទោះបីបោះភ្ញៀវខ្លះបោះរោងខ្លះក៏មានប្រើបោះវត្តខ្លះដែរណាញោម។ អញ្ចឹងត្រឡប់ទៅវិញខ្ញុំកណាអរប្រគុណហើយតិគុណគ្រូជាគ្រាចណា ខុសត្រូវអីយ៉ាងណាខ្ញុំកណាអព្យាស្រ័យ ហើយបើថាយ៉ាងណាយ៉ាងណាទៅប្រគេនលោក4 10 20លានទៅណា ហ្នឹងគឺបច្ច័យប្រគេនលោកដើម្បីយើងប្រើប្រាស់សេនាសនៈក្នុងវត្តណាញោមណា។ អានេះរឿងពិតប្រកប បញោមខ្លះហេមកធ្វើជាដីក្នុងវត្តអញ្ចឹង រួចដល់ទៅពេលខូចខាតបាក់បែកប៉ះពីអីបន្តិច គាត់រៀងកម្ៅមុខញោម ទៅថាឲ្យប្រសង់ថាឲ្យលោកអាចារ្យចិននៅវត្តទៅអីជួយមើលចេតដីឯង បាក់កាយឈូបាក់នេះអស់លេង អាណាគេបួសមើលចេតដីបានយ៉ាងញោម? ពីណាបួសមើលចេតដីញោមឯង? គេបួសរៀនធម៌ គេបួសបើគេបួសសិក្សារៀនសូត្រ មានពីណាបួសរៀនហើយនៅមើលចេតដីយាមចេតដីទេ? អញ្ចឹងបើបាក់បែកខូចខាតអីញោមរៀបចំលៀបលនធ្វើទៅកើតបុណ្យមួយសាទៀតណាញោមញោមកើតបុណ្យមួយសាទៀតឧទាហរណ៍ថាមកដល់អើវាបាក់វាប្រេះអីបាល់នៀកបាល់អីចឹងទៅដោយប្រការណាមួយមានគូមានជ្រូកអីចឹងទៅវាប៉ះពីញោមមកដល់មិនបាច់មាត់ទេកិនគុណចេះអើយឃើញនៀកបាក់ហើយចឹងខ្ញុំមិនណាលៀបថ្នាំថ្មីបានបុណ្យមួយសាទៀតកុំលេងមុខកញោទៅដាក់លោកណាអាត្មាចម្រើនពរពរទៅស្ដីឲ្យលោកទៅថាខ្លាំងខ្លាំងអានឹងបាបបើយើងតម្កល់បដិស្ថានចាត់ដីក្នុងដីសង្ឃហើយដល់ទៅពេលយើងសំដីសំដៅមិនល្អដាក់សង្ឃទៀតអានឹងវារត់ទៅជ្រៅទៅជ្រៅទៅញោមជ្រៅជាងខ្មោចឪហ្នឹងហើយអញ្ចឹងកុំឲ្យជ្រៅបើបើសិនជាបាក់បែកខូចខាតប្រកាសណាយើងធ្វើយើងជួសជុលដើម្បីចម្រើនបុណ្យមួយសាទៀតណាញោមស្រីអញ្ចឹងគេឲ្យឈ្មោះថាមុញ្ចនចេតនាឃើញទេចិត្តយើងទី2កុសលយើងចេតនាសទ្ធាជ្រះថ្លារៀបចំចាត់ចែងជាខណៈទី2អញ្ចឹងលោកឲ្យឈ្មោះថាមុញ្ចនចេតនាដល់តែពេលព្រឹកស្អែកញោមរៀបចំប្រគេនចង្ហាន់ប្រសង់ដូចវត្តអង្គលង្គញចេះប្រសង់តិចល្មមញោមប្រហែល6អង្គ7អង្គប៉ុណ្ណឹងញោមកាលប៉ុនញោមណាញោមហាក់បើមុនប្រសង់រហូតដល់100ព្រះអង្គគោចរបិណ្ឌបាតអង្គក្តីមុនទាំងអស់ហើយបើបានតែមានញោមណាធ្វើតែអញ្ចឹងនឹងរៀងគ្រាន់ទីអាត្មាប៉ុន្តែប្រហែលឆ្នាំហើយតែមិនបានមកផ្ទះហ្នឹងទេអញ្ចឹងធ្វើអញ្ចឹងឲ្យច្រើនគ្នាទៅវាមានតែស្អីញោមវាធូរដែរអឺណាបានប្រសង់ព្រះអង្គទទួលចង្ហាន់ប្រសង់ព្រះអង្គគោចរបិណ្ឌបាតច្រើនព្រះអង្គអញ្ចឹងមើលទៅល្អណែញោមប៉ុនអឺវត្តអង្គក្តីខែ6នឹង500អង្គញោមជើញមកផងណាផ្សាយពាណិជ្ជកម្មឲ្យហើយញោមជើញមកចូលរួមដាក់បាតប្រសង់ប្រគេនភ័ព្វប្រសង់500អង្គអង្គុយនឹងวันហ្នឹងមុនទៅទាំងអស់ហើយចិត្តចិត្តនេះមិនទុកទេញោមប្រមុនអស់ញោមជើញញោមម្ចាស់วันហ្នឹងวันញោមម្ចាស់អញ្ជើញទៅចូលប៉ុនហ្នឹងណាហ្នឹងហើយចឹងអន្តនេះគឺលោកឲ្យឈ្មោះថាបរាបរចេតនាចិត្តរបស់យើងចុងក្រោយនៅពេលដែលយើងឆ្លងបុណ្យរបស់យើងហើយសទ្ធារបស់យើងចិត្តរបស់យើងក៏ត្រូវឆ្លងតាមហ្នឹងគេឲ្យឈ្មោះថាឆ្លងចេតនាជាចុងក្រោយបរាបរចេតនាដែលខ្ញុំបកណាផ្ដាំផ្ញើបាញ់បាញ់តែមុនចេញទៅហ្នឹងអើបើថាអត់មានដល់បោសដល់ស្រះវត្តអារាមទេទុកបច្ច័យទិញទួចប្រើអ្នកណាទៅតែអូនឯងជួយបោសដីវត្តឲ្យផងមិនអញ្ចឹងណាញោមនេះកន្លែងហ្នឹងប្រយ័ត្នប្រយែងមែនតើញោមហ៎បើជួនកាលទៅបាត់អញ្ចឹងទៅនៅចកេកចកាពេញតែនឹងឲ្យពីណាគេអ្នករៀបចំមិនលោកមិនអញ្ចឹងញោមហើយបាបឯប៉ុនអញ្ចឹងបាបឯប៉ុនបាទអញ្ចឹងបើថាមានអ្នកនៅក្នុងវត្តអញ្ចឹងដូចញោមស្រីជាវិយាវិជ្ជវត្តឬក៏អ្នកណាជួយការងារវត្តយើងជូនគាត់10000 20000ឲ្យគាត់ជួយសម្អាតទៅណាញោមអាហ្នឹងល្អអានេះប្រាប់កន្លែងកុំឲ្យបាបណាហើយប្រាប់កន្លែងប៉ុនជួនកាលចប់កម្មវិធីទៅចកិចកៈសិតតែសម្រាមពេញវត្តទាំងអស់បើដូចវត្តអាត្មាផងដើររឹសផងដើរឆ្កឹះផងដើរបោសផងមកមកស្អាតណែអាហ្នឹងអញ្ចឹងដូចគ្នាញោមអញ្ចឹងបរាបរចេតនាចុងក្រោយយើងត្រូវធ្វើបែបម៉េចឲ្យវាស្អាតទាំងអស់ហើយយកបុណ្យយកកុសលត្រឡប់ទៅគេហដ្ឋានរបស់យើងវិញណាញោមណាបានទាំងបុណ្យបានទាំងសេចក្តីល្អបានទាំងទឹកចិត្តបានទាំងការស្រឡាញ់ពីសំណាក់លោកអាចារ្យក្នុងវត្តអំពីសំណាក់ព្រះសង្ឃក្នុងវត្តបរិស័ទជើងវត្តសពប្រការណាញោមអញ្ចឹងមិនជាអត់ទេបច្ច័យ3 4ម៉ឺនសម្រាប់ឲ្យអ្នកបោសសម្រាប់មិនអត់ទេបើត្រូវបុណ្យអស់លុយរាប់លានហើយរឿងអីប៉ុណ្ណឹងមិនហ៊ានឲ្យគេណាញោមអញ្ចឹងយើងទាំងអស់គ្នារៀបចំចាត់ចែងកន្លែងនឹងទុកដើម្បីបន្សល់ទុករឿងល្អកន្លែងយើងរៀបចំនេះនេះគឺព្រះលោកសម្ដែងថាចេតនាជាតួបុណ្យមុនធ្វើកំពុងធ្វើនឹងធ្វើរួចហើយបើយើងធ្វើរួចហើយក៏យើងតម្កល់ចិត្តតម្កល់ចេតនារបស់យើងឲ្យស្អាតឲ្យល្អឲ្យជ្រះថ្លាឲ្យរីករាយញោមចេះរកពេលធ្វើត្រូវត្រូវហ្នឹងគឺត្រូវចំកាលៈទេសៈខ្មែរយើងមានពេលវេលាសម្រាប់រៀបចំធំធំពីររដូវកាលទី1គឺរដូវកាលចូលឆ្នាំខ្មែរទី2រដូវកាលភ្ជុំបិណ្ឌណាញោមខ្មែរមិនដែលចោលទេបាំងស្កូលពេលចូលឆ្នាំបាំងស្កូលពេលភ្ជុំបិណ្ឌរួចញោមក៏អញ្ចឹងដែរសមុខច័ន្ទច័ន្ទណា ក៏មិនដែលចោលពីររឿងសំខាន់ទី1គឺប្រកភ្នោគេហៅថាឆេងមេងអញ្ចឹងហ៎ទី2គេសែនក្បាលទឹកអញ្ចឹងហ៎ញោមអាត្មាថ្ងៃសែនក្បាលទឹកហ្នឹងគង់ឆាន់ចាប់ឆាយដែរហ្នឹងបាទរួចបានមួយពេលហើយយើងទុកបានស្អែកមួយថ្ងៃទៀតញោមអាថ្ងៃចិនចិនគេសែនក្បាលទឹកហ្នឹងណាអាហ្នឹងដូចយើងភ្ជុំដូចយើងភ្ជុំខ្មែរយើងអញ្ចឹងណាញោមញោមចិនចិនគេសែនក្បាលទឹកហ្នឹងគឺដូចយើងខ្មែរភ្ជុំអញ្ចឹងរួចដល់ពេលរដូវកាលញោមខែ4ញោមប្រកភ្នោឆេងមេឃហ្នឹងដូចយើងចូលឆ្នាំខ្មែរអញ្ចឹងអញ្ចឹងវាមានប្រពៃណីទំនៀមទម្លាប់ដូចគ្នារួចយើងធ្វើអីឲ្យសមកាលៈទេសៈញោមដាក់ក្នុងប្រូក្រាមញោមដាក់ថាពិធីបុណ្យតក្កណានុពទានញោមប្រុសម្នាក់សួរអាត្មាថាគុណចាស់តើធွာបាំងស្កូលនឹងធွာម៉េចញោមចាពិបាកដែរណាមិនមែនចេះតែចិត្តតែសោតអីបាត់ណាបាត់ណីគាត់ថាដូចមើលក្នុងគម្ពីរទៅដូចគ្មានធွာបាំងស្កូលផងគាត់ថាយ៉ាងណែមើលក្នុងសភៅទៅដូចគ្មានធွာបាំងស្កូលផងបើព្រោះទៅឯណាក៏លឺលោកទៅសោតអនិច្ចាវេតសង្ខារាលោកសោតអវិជ្ជាបាចយាសង្ខារាបាតវយធម្មិនូទើបបានអាត្មាចម្រើនពោថាញោមរឿងបាំងសកលនេះភាកច្រើនគេធ្វើសម្រាប់បុព្វការីជនដែលស្លាប់ពាក្យថាបាំងសកលប្រែថារបស់សៅមងរបស់មិនល្អណាញោមប្រែថារបស់សៅមងរបស់មិនល្អអញ្ចឹងពាក្យហ្នឹងគេយកមកប្រើសម្រាប់បុព្វការីជនរបស់យើងដែលស្លាប់ទៅភាកច្រើនគេមិនដែលបាំងស្កលសម្រាប់អ្នកយាយតានៅមុខលហងលហងចេះទេដែលមានអ្នកណាអញ្ជើញម៉ែឪហែងនៅរស់មកឲ្យលោកបាំងស្កលឲ្យដែលមានទេអត់ទេគេបាំងស្កលឲ្យតែបុព្វការីជនទេមេដាបៃតាដែលស្លាប់បែកកាយរំលាយខណ្ឌទៅកាន់លោកដតីបានគេអរតនីប្រសងទៅបាំងស្កលហើយចុះបាំងស្កលនឹងធေါ်អីអនិច្ចាអវិជ្ជាបាចយានោះណាក៏ប៉ុន្តែអត្តន័យខ្លឹមសារហ្នឹងគេធ្វើដើម្បីបុព្វការីជនរបស់យើងដែលលោកលះអត្តភាពទៅកាន់លោកដតីដូចញោមដាក់ក្នុងប្រូក្រាមអញ្ចឹងហ៎ពិធីបុណ្យតក្កណានុពទានឧទ្ទិសបុណ្យឧទ្ទិសកុសលដល់បុព្វការីជនដែលបែកកាយរំលាយខណ្ឌទៅអ្នកដែលយើងតម្កល់ទុកក្នុងវិជាដីនេះល្អស្អាតស្កឹមស្កៃណាស់ញោមអស់ប្រាក់មិនតិច10000ដុល្លារទេចេតីល្អធំព្រោះនេះគឺជានិមិត្តរូបភស្តុតាងរបស់សាសនាណាញោមណាបើញោមបានបដិស្ថានចេតីល្អស្អាតអចេះមានឈ្មោះថាជាអ្នករក្សាតម្លៃសាសនានិពុតេលោកនិធម្មហិសម្ពុទ្ធេអកបុគ្គលេបដិមាពោធិរុក្ខាចៈធោបាចៈចិនធាតយោចតុរសីតិសហសធម្មខន្ធាសុទេសិតាអកបវដ្ឋានាធិបេតាហោនតិបារិដੰព្រះអង្គធម្មនាលភិក្ខុទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅសម្បត្តិជាភស្តុតាងរបស់សាសនាមាន5ទី1គឺចេតិយនឹងឯងញោមនេះព្រះសថោបឬចេតិយទី2ពធទាំង84000បឋមខណ្ឌទី3ដើមពោធិព្រឹកទី4រូបស្នងអង្គរូបពុទ្ធរូបព្រះបដិមាហើយនឹងទី5គឺធាតុរបស់ព្រះឈ្នះមីណាខ្ញុំគេណាហើយអញ្ចឹងរបស់ទាំង5ហ្នឹងនៅនោះភស្តុតាងសាសនាពុទ្ធគង់នៅញោមញោមថាចំណាយលុយចំណាយកថវិកាធ្វើចេតិយដាក់ធាតុឪពុកម្ដាយញោមក៏ប៉ុន្តែក្រាន់តែបដិស្ថានចេតិយហ្នឹងញោមបានឈ្មោះថាជាអ្នករក្សាភស្តុតាងនៃសាសនាទុកជាស្រេចគេទេញោមយើងអត់ដឹងថាយើងបានរក្សាសម្បត្តិជាសាសនាទុកទេណាក៏ប៉ុន្តែយើងធ្វើចេតិយក្នុងន័យថាយើងហ្នឹងគឺកសាងស្ថាបនាសម្បត្តិជាភស្តុតាងរបស់សាសនាណែសថោបឬបចេតិយហ្នឹងអញ្ចឹងបានយើងធ្វើកុំឲ្យខុសក្បោកបាច់រចនារបស់បុព្វបុរសយើងណាលោកញោមញោមចាស់ចេតិយញោមប្រុសញោមស្រីហ្នឹងមានក្បាច់មានទម្រង់អីស្អាតរបៀបអញ្ចឹងញោមយើងធ្វើឲ្យខុសក្បោក្បាច់រចនាបថរបស់ខ្មែរយើងក៏វាបាត់វប្បធម៌ប្រពៃណីរបស់យើងដែរអញ្ចឹងយើងមាននាគមានផ្កាឈូកមានក្បាច់បើក្បាច់ភ្ញីចកភ្ញីទីភ្ញីវល្លិក្បាច់តបកឈូកអីហ្នឹងគឺរបស់ខ្មែរយើងនឹងឯងដល់អញ្ចឹងយើងរក្សាសម្បត្តិវប្បធម៌ផងរក្សាភស្តុតាងរបស់សាសនាផងហើយសួរថាមានអ្នកស្លាប់ទៅសណាងដូចម្ដាយឪពុកញោមប្រមាណរូបអត់ទេអ្នកខ្លះស្លាប់ទៅរកតា អាសថោប150ហ្នឹងដាក់ឲ្យសមរម្យគេគ្មានផងញោមបើវាអត់មានប៉ុនអាហ្នឹងទៅបន្ទោសកូនណាថាមិនមែនបន្ទោសកូនទេមកតែពីខ្មោចម៉ែហ្នឹងវាអត់ប៉ុនដែរមិនអញ្ចឹងញោមមកតែពីខ្មោចឪហ្នឹងអត់ប៉ុនដែរញោមញោមញោមចាបើយើងមានប៉ុនណាបើយើងមានកុសលមិនមែនកូនគេទុកចោលអញ្ចឹងទេត្រឹម100 200ដុល្លារសម័យឥឡូវនេះទៅរកធ្វើតែ2 3ខែបានឥឡូវក៏ប៉ុន្តែមកតែពីម៉ែហ្នឹងវាអត់ប៉ុនដែរបើកូនគេនឹកមិនឃើញណាញោមអញ្ចឹងអត់បើអញ្ចឹងកុំបន្ទោសកូនកុំបន្ទោសចៅមកតែពីប៉ុនយើងតិចមកតែពីប៉ុនយើងខ្សោយបានជាចេះតែមិនឲ្យកូនហ្នឹងគេនឹកឃើញធ្វើប៉ុនរៀបចំទុកដាក់ឲ្យបានត្រឹមត្រូវណាញោមណានេះល្អណាស់យើងមានសទ្ធាយើងមានចិត្តយើងមានបុណ្យខ្មោចម៉ែខ្មោចឪយើងដែលស្លាប់ទៅហ្នឹងក៏ជាខ្មោចដែលមានបុណ្យជាសពដែលមានកុសលដែរបើយើងមិនទុកចោលយើងនឹកឃើញយើងរៀបចំយើងចាត់ចែងទៅតាមប្រវេណីទំនៀមទម្លាប់ពពកបរោះដូនតាពុទ្ធសាសនាតាមកាលវេលារបស់ផងយើងអញ្ចឹងនឹងរឿងសំខាន់ណាយល់ណាដែលយើងឲ្យឈ្មោះថាខែមន់សន្តរដូវឃើញទេចឹងគេទៅវត្តហោហែទាំងអស់ណាក្មួយក្មួយចៅចៅប្អូនប្អូនត្រូវចាំថាគេឲ្យឈប់គឺឈប់ថ្ងៃចូលឆ្នាំខ្មែរណាញោមណាមិនគេឲ្យឈប់នៅលេងបៀទេអឺហើយក៏គេមិនឲ្យឈប់នៅហូបស្រាស្វឹងទាំង3ថ្ងៃដែរអឺបើហូបត្រឹម2ថ្ងៃអីចឹងទៅរពេលទៅរាប់បាតលោកឲ្យបានមួយថ្ងៃណានេះនិយាយមែនតើណាបើមិននិយាយលេងទេព្រោះគេឲ្យយើងសម្រាកហ្នឹងគឺសម្រាកបុណ្យប្រពៃណីជាតិយើងណាអញ្ចឹង3ថ្ងៃហ្នឹងគឺចង្ហាន់ប្រសង់វាស្មើនឹង6ពេលបើអញ្ចឹងបើសិនជាយើងអាចថារមកពេលណាទៅបានអញ្ជើញទៅកុំដល់ថ្នាក់លេង3ថ្ងៃហើយអត់មានអីទៅរួចមួយថ្ងៃលេងអាងឹតស្លុបទាំង3ថ្ងៃណាហ្នឹងក៏វាមិនកើតដែរឲ្យវារៀងភ្លឺខ្លះទៅស្វាងខ្លះញោមរកពេលរកវេលាអញ្ជើញទៅវត្តដើម្បីដាក់បាតប្រគេនព្រះសង្ឃឲ្យបានមួយថ្ងៃបានមួយពេលអញ្ចឹងណាញោមអញ្ចឹងហ្នឹងគឺវាសមជាមួយនឹងរដ្ឋធម្មនុញ្ញរបស់ខ្មែរយើងដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋលោកឈប់សម្រាកទាំងគ្រប់ក្រសួងទាំងគ្រប់ស្ថាប័នរដ្ឋឯកជនមន្ទីរអីហ្នឹងគេឲ្យឈប់ដើម្បីរក្សាទំនៀមទម្លាប់ប្រពៃណីបុណ្យចូលឆ្នាំរបស់យើងហើយចូលឆ្នាំគេឲ្យអញ្ជើញទៅវត្តទៅវាតែគុណចាស់ហើយបុណ្យគេដឹងហើយគេធ្វើថ្ងៃណាក៏បានដែរមិនបាច់ចាំតែថ្ងៃចូលឆ្នាំនេះតែអាហ្នឹងរដូវណាមែនណាញោមចាអង្គុញអាហ្នឹងរដូវបើពេលវេលាកាលប្រពៃណីអញ្ចឹងយើងឆ្លៀតជូនម៉ែជូនឪអីអញ្ជើញទៅវត្តដើម្បីបានប៉ាំងស្កូលដើម្បីបានរាប់បាតព្រះសង្ឃប៉ុន្តែដើម្បីបានវេចង្ហាន់អីឧទ្ទិសកុសលហ្នឹងដល់បុព្វការីជនរបស់យើងដែលបែកកាយរំលាយខណ្ឌទៅកាន់បរលោកខាងមុខផងព្រោះអ្នកដែលស្លាប់ទៅបើបានសុខបានសប្បាយមិនសូវនឹកនារកកូនរកចៅទេក៏ប៉ុន្តែបើសិនជាមិនបានសុខបានសប្បាយទេតែងតែស្វែងរៀកងាករកសាច់ញាតិបងប្អូនដែលនៅនាបច្ចុប្បន្នហ្នឹងហើយដូចតែញោមអញ្ចឹងបើញោមគ្រប់គ្រាន់ញោមមិនបាច់ខ្វល់រឿងកូនទេញោមទាំងអស់គ្នាញោមចាស់ប៉ុនណាញោមបើងាកមកខាងស្ដាំក៏មានលុយកប៉ៅបើងាកមកអាឆ្វេងក៏មានលុយបើនៅអាក្នុងកបោបនោះក៏មានខ្លះអញ្ចឹងឯងមិនមកក៏ហើយអញមានលុយធ្វើបុណ្យអញមានលុយហូបកាទៀវចឹងបើងាកទៅអាស្ដាំក៏អត់ងាកទៅអាឆ្វេងក៏អត់កូនទៅធ្វើការនៅពេញសៀមរាបកំពង់សោមបានឲ្យទៅដល់ចូលឆ្នាំអាងវាមកទៅក្រួចមកកេះនំធុងមួយធុងហើយបច្ច័យ50000មិនអញ្ចឹងញោមពុកដែរតែបើវាអត់មកវាមិនអត់អត្តនឹបហ្នឹងណែយ៉ែអញ្ចឹងបានន័យថាឪពុកម្ដាយទាំងដែលនៅជីវិតហ្នឹងក៏ស្វែងរកកូនដែរបើកាលណាគាត់អត់មានលុយកថវិកានឹកឃើញកូនដែរខ្មោចដូចគ្នាញាតិដែលស្លាប់ទៅដូចគ្នាបើកាលណាគាត់សុខគាត់សប្បាយទៅកើតទីឋានប្រកបដោយបុណ្យកុសលត្រាច់ត្រាប់ហើយយើងមិនធ្វើបុណ្យឲ្យក៏អត់បញ្ហាក៏ប៉ុន្តែជួនកាលម៉ែយើងឪយើងដូនតាយើងស្លាប់ទៅមិនប្រកាសថាទៅកើតនៅទេវបុរីជាទីគួររីករាយណាព្រោះមានអកុសលឧបត្ថម្ភឧបដឹកកើតនៅអបាយភូមិនរកប្រែតអសុរកាយតិរិឆានអីជាដើមចឹងវេទនាគ្មានសុខគ្មានសប្បាយអីតិចតោះហើយអីចឹងដល់ឱកាសបានឲ្យតាញាតធ្វើបុណ្យឧទ្ទិសកុសលឲ្យនិងអនុមោទនាបុណ្យនឹងស្រាកស្រាលមួយផ្លែតចឹងទៅ សនុកតុកត្រួលមួយគណៈចឹងទៅចឹងណាញោមប្របីនេះទំនៀមទម្លាប់ពុបបរោះយើងចឹង ពុទ្ធក៏លោកសំដែងទុកសម្រាប់យើងចឹងដែរ តែបើយើងអត់នឹកឃើញទៀត អាហ្នឹងដូចអនួចរហូតគ្មានភ្លឺអីបន្តិចណាញោមណែ អញ្ចឹងណា។ អញ្ចឹងយើងទាំងអស់គ្នាជាអ្នកនៅជីវិតហ្នឹង កុំគប្បីរំលងគុណរបស់បុព្វការីជនរបស់យើង បើតាមរដូវកាល តាមវេលា តាមឱកាស បើយើងអាចឧទ្ទិសភាផលកុសលផលបុណ្យ មានទៅចំណាយអីអស់ប្រមាណ គាត់មានមហូបអីបាយមួយចងទេញោម? នេះអ្នកនៅក្នុងចេតិយប្រមាណរូបនេះ មានមហូបមួយញោមទេ? អត់ទេ មានតែញាតញោមហ្នឹង 3 4 ពេលម្នាក់ម្នាក់ អើមានខ្មោចម៉ែខ្មោចឪឯណាមកទៅដើមហូបបានមួយម៉ាត់? អត់ទេ។ ក៏ប៉ុន្តែយើងធ្វើដើម្បីនឹករលឹកដល់បដិសន្ធិថ្មីរបស់គាត់ ហាក់ដូចថាយើងជប់លៀងខ្លួនឯង ពិសាទទួលទានក្នុងខ្លួនឯង ក៏ប៉ុន្តែក្នុងន័យឧទ្ទិសបុណ្យឧទ្ទិសកុសលហ្នឹងដល់សាច់ញាតិរបស់យើង ដែលលោកលះអត្តភាពទៅ ដែលបែកកាយ ដែលរំលាយខណ្ឌទៅកាន់លោកដតី។ ចឹងយើងកុំបំភ្លេចណាញោមណា ធ្វើញោមអញ្ជើញទៅហោហែហើយទៅអង្គក្តីអីមកអង្គុញ ចឹងឆ្លៀតហួសទៅអង្គក្តីចឹងទៅ ចឹងទេ ទៅអង្គក្តីមុនបានមកចូលអង្គអង្គុញចឹងទៅ។ អរគុណណាញោមដែលមិនភ្លេចវត្តអង្គក្តី ចេះតែទៅជួយចិញ្ចឹមនៅប្រសង់ចិត្ត 50 អង្គដែរ បើញោមអត់ជួយចិញ្ចឹមងាប់អស់ហើយញោមណា ព្រោះឥឡូវហ្នឹងក៏រៀងយ៉ាប់ដែរញោម យ៉ាប់យ៉ាប់ទាំងចង្ហាន់ យ៉ាប់ទាំងអឺការឧបត្ថម្ភប្រាក់ខែគ្រូអីចឹងទៅញោម។ អញ្ចឹងគឺបានញាតិញោមគាត់មុនទេសនេះនោះហោហែទៅ ប្រកោប្រកាសខ្លះទៅ គាត់ជួយអង្គជួយសម្ភារៈលុយកាក់ទៅ បានយកទៅចិញ្ចឹមប្រសងរៀងធូរបន្តិច ពេលអាគៀកចូលឆ្នាំគេរវល់ប៉ុនយកហ្នឹង តែក្រោយតែចាប់ចូលឆ្នាំទៅ អាខែ 6 ខែ 7 ខែ 8 ខែ 9 ហ្នឹងចង់ងាប់ហើយ លៀនភ្នែកណាញោម តែ 3 4 នាក់ផងស្រែករកពុទ្ធោពេលខ្លះ រួចចុះអាត្មា 20 30 អង្គ 40 អង្គ មិនពុទ្ធោហើយពុទ្ធោទៀត មិនពុទ្ធោម្ដងទេនេះ ពុទ្ធោហើយពុទ្ធោទៀត អូយញឹកពីព្រោះអីយើងអ្នកមានទំនួលខុសត្រូវទទួលប្រសង់កូនសិស្សអញ្ចឹងណា។ តែធ្វើម៉េចនេះទូនាទីយើងចិត្តតែរ៉ាប់រងមើលថែលោកអញ្ចឹងទៅណាញោម។ ហើយអញ្ចឹងយើងកុំភ្លេច ត្រូវប្រកបដោយកិច្ច ដោយសទ្ធា ដោយកុសលការជ្រះថ្លា។ បើអង្គ 3 ទី 1 គឺមានបដិគិហកៈបដិចេះប្រគុណព្រះអង្គនិមន្តមកជាសង្ឃទានសម្រាប់ញាតិញោមបានប្រគេនបវរណាតយទានតយធរបច្ច័យ 4 ដល់លោកម្ចាស់។ ទី 2 ម្ចាស់បុណ្យខ្លួនឯងផ្ទាល់ ប៉ុន្តែចេតនាខ្លួនឯងផ្ទាល់ធ្វើមិនហឺហាហឹកហៈ តែកុសលឡើងកើតពេញតែម្ដងញោម។ សម័យព្រះក៏មានដែរ បើគេណាដូចញាតិរបស់ព្រះរាជាប្របាទពំវិសា ធ្វើទៀនដបងមិនបានផល ធ្វើម្ដងទៀតក៏នៅតែមិនបាន រហូតដល់លើកទី 3 បានបាន។ បើទុក្កតបុរសក៏អញ្ចឹងដែរ អត់មានលុយកថវិកាអីគេទេ និមន្តពពុទ្ធតែមួយអង្គញោម បាយនឹងមិនឆ្ងាញ់ប៉និតដោយព្រះមហាក្សត្រនិមន្តសពមុខមន្ត្រី ក៏ប៉ុន្តែដោយសទ្ធាជ្រះថ្លាខាងក្នុងរបស់គាត់ បានផលអានិសង្សច្រើន។ ចលលេកសាដកក្រមហាក្រក្រលែងនិយាយញោម មានសពុតតែមួយបំលាស់ទេ ប្រពន្ធស្លៀកពេលថ្ងៃ ប្តីស្លៀកពេលយប់ មកស្ដាប់ធម៌ទេសនាព្រះ ប្តីនោះជ្រះថ្លាខ្លាំងពេក មកស្ដាប់ធម៌ប្រពុតមិនដឹងបានអីបូជា នឹកឃើញសម្ពុតសាដកដែលខ្លួនស្លៀកនឹង ញ៉ាំងសទ្ធាជ្រះថ្លាខ្លួនឯងតែចង់បូជាធម៌ប្រពុត តែចិត្តមច្ឆិរិយៈនឹកឃើញដល់ប្រពន្ធឯងប្រុសមិនអីទេ តែគ្នាស្រីបានស្អីស្លៀក រួចម្ដងក៏នៅតែមិនបូជា នឹកឃើញប្រពន្ធ ដល់តែចុងក្រោយដាច់ចិត្តមែនតែន អាសទ្ធាហ្នឹងវាច្បាំងឈ្នះមច្ឆិរិយៈ ព្រមបូជាសម្ពុតសាដកដែលធ្លាកហ្នឹងដល់ព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ វាទៅជាស្រែកឡើងញោម ជីតាំងមេជីតាំងមេ តែអញឈ្នះហើយ អញឈ្នះហើយ។ ស្ដេចផែនដីគេនៅស្ដាប់ធម៌ឯហ្នឹងដែរ ព្រះរាជាប្របាទប្រសេនតិកោសល តើណែឯងឈ្នះអី យើងជាស្ដេចផែនដី ណែឯងឈ្នះអីណែ យ៉ែទើបបានចលិកសាដកហ្នឹងថា ខ្ញុំច្បាំងឈ្នះចិត្តកំណាញ់របស់ខ្ញុំ ដបងឡើយខ្ញុំមិនចង់បូជាសម្ពុតសាដកនឹងដល់ប្រពុតទេ ព្រោះមានតែមគ្គមួយសម្រាប់ខ្ញុំផងប្រពន្ធផង ក៏ប៉ុន្តែឥឡូវដាច់ចិត្តហើយ អញ្ចឹងបានថាខ្ញុំច្បាំងឈ្នះចិត្តកំណាញ់របស់ខ្ញុំ។ ទើបព្រះរាជាប្របាទប្រសេនតិកោសលលោកថា អញ្ចឹងខ្ញុំជ្រះថ្លាជាមួយសទ្ធាអ្នក ខ្ញុំជូនសម្ពុតកម្មពលសាច់ល្អពីរប្រដាប់ បុតហ្នឹងឲ្យផលភ្លាមពេញ បើឲ្យផលភ្លាមពេញអញ្ចឹងទៅបានពីរហ្នឹងហើយ នៅតែជ្រះថ្លា ប្រគេនពុទ្ធទៀតញោមដល់ប្រគេនព្រះពីរហ្នឹងព្រះរាជាហ្នឹងឲ្យ4បន្ថែមទៀតឲ្យ4ហើយជ្រះថ្លាប្រគេនទៀតញោមប្រគេនទាំង4ហ្នឹងទៀតព្រះរាជាហ្នឹងឲ្យ8ឲ្យ8ប្រគេនទៀតចុងក្រោយ6ដល់10ឲ្យ6ដល់10ប្រគេនព្រះ8ទុក8ញោមចលិកសាដកចឹងបានន័យថាសម័យនោះគឺក្រមែនតែនតែសទ្ធាជ្រះថ្លាតិចតួចទេអាចញ៉ាំងចិត្តគំនិតរបស់គាត់នឹងឲ្យប្រកបដោយមហាកុសលបានហើយចឹងយើងទាំងអស់គ្រប់គ្នាសម័យនេះក៏យើងយកលំអានតាមពុទ្ធដីកាពុទ្ធសាសនាជំនាន់ព្រះយកមករៀបចំចាត់ចែងដូចគ្នាព្រោះណាមួយទៀតលោកថាបេតានំអត្តណោអនុមោទនេអ្នកញាតដែលស្លាប់ទៅរងចាំអនុមោទនានៅកុសលនៅបុណ្យរបស់យើងដែលរៀបចំចាត់ចែងទាំងអស់គ្នាព្រោះណាអនុមោទនាបានហើយចប់ហើយចប់ហើយតែប៉ុណ្្នឹងឯងញោមអីសាក្មេងៗប្រហែលមកពេញវត្តហើយព្រោះថ្ងៃនេះត្រូវថ្ងៃសម្ពោធថ្ងៃដបងលេងល្បែងប្រជាប្រិយបើណាញោមទាញព្រាត់បោះអង្គុញឆក់ផ្លឹកឈើបែបមកពេញវត្តហើយព្រោះមេធំនៅឯនេះញោមដល់អញ្ចឹងមិនទាន់មានអ្នករៀបចំហើយស្អាតអស់ហើយតែនៅមេនៅឯនេះមិនទាន់មានអ្នកក្រុងវេលីញោមបាទអញ្ចឹងវាហងចាំពេញវត្តអញ្ចឹងរូតត្រឡប់ទៅវិញប៉ុណ្ណាហើយចម្រើនពរថាអង្គក្តីយើងចាប់ដែងលេងល្បែងពីល្ងាចនឹងទៅឲ្យញោមរហូតដល់ក្រោយចូលឆ្នាំខ្មែរលេងល្បែងតែប្រជាប្រិយខ្មែរទេណាប៉ាតម្សៅបាច់ទឹកអីអត់លេងទេណាញោមណាព្រោះក្រសួងក៏លោកចេញសារាចរប្រកាសមិនឲ្យលេងដែរអញ្ចឹងយើងលេងតែល្បែងប្រពៃណីជាតិខ្មែររបស់យើងទេអញ្ចឹងប៉ុណ្ណឹងចោះហើយចម្រើនពរចុងក្រោយតិចឲ្យជាប់ខ្សែអាត់ជាមួយនឹងកម្មវិធីបុណ្យសម្ពោធឆ្លងសាលាឡើងសាលាវត្តអង្គក្តីរបស់យើងនេះគឺប្រព្រឹត្តទៅថ្ងៃទី13ទី14ទី15ខែ6បើត្រូវនឹងថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃ3រោច4រោច5រោចខែជិះក្រោយពេលចូលឆ្នាំខ្មែររួចញោមណាខែ6បើហើយក្នុងហ្នឹងគឺយើងមានធាតុមានរូបថតអីយកទៅឡើងសាលានិងប្រគេនភ័ព្វព្រះសង្ឃ500ព្រះអង្គហើយយើងប្រគេនភ័ព្វហ្នឹងគឺចង្ហាន់ប្រគេនព្រះសង្ឃចង្ហាន់មួយតុក50ដុល្លារសម្ពុតសាដកមួយកញ្ចប់50000រៀលប៉ុណ្ណាយើងប្រគេនព្រះសង្ឃហើយញោមមានបច្ច័យ4បច្ច័យអីខ្លះទៅយើងតាមនឹងទៅនិយាយឲ្យជាប់ខ្សែអាត់យកទៅផ្សាយទៅញាតិញោមនៅឆ្ងាយឆ្ងាយគាត់ឮព័ត៌មានឮតំណែងបុណ្យនឹងផងប៉ុណ្ណាអនុមោទនាពធទេសនាសន្មតទៅចប់តែប៉ុណ្ណេះឯងអេវ៉ាំង។